បាទអនុញ្ញាតគ្រប់ជំរាបសួរបងប្អូនថ្ងៃនេះវិលមកជួបเป็นใจថ្មីនឹងទៅដែរជាមួយនឹង Restart យើងមួយចាំថ្ងៃតែថ្ងៃនេះផងដែរទៅថ្ងៃទី9ខែ7ឆ្នាំ2026បងប្អូនហ្នឹងហើយ OK អញ្ចឹងអឺត្រាប់ថ្ងៃថ្មីផងផងដែរ admin សូមសួរបងប្អូនដែលបានយល់របស់ admin ទៅសូមសំណាងទេថ្ងៃទី8បងប្អូនឬក៏បានចូលឬក៏បានស្វាយអញ្ចឹងណាទូគឺបានប្រាប់ admin ញ៉ាំផងមក admin បានដឹងថាបងប្អូនពិតជាបានរំយ admin ទៅតាមបើគាត់ទៅកែច្នៃបន្ថែមមួយចឹងណាមក admin បានដឹងហ្នឹងហើយពួកខ្ញុំឲ្យ admin ដាក់ទៅវាច្រើនដល់គឺចូលបានច្រើនចឹងដែរណាណាចូលបានហូហាយទីទុយតិចតើណាមិនបានថាចូលក្រៅពីអីបានចូលហូហាយហូហាយពីលេខលេខអស់ដែរណាOK OK ចាំ admin វិញមានប៉ុណ្្នឹងទេសូម admin សូមឲ្យបងប្អូនទាំងអស់គ្នាជួយ subscribe admin តែមួយផងហ្នឹងហើយ subscribe លើរយឬក៏ channel របស់ admin ដែលកំពុងតែឲ្យអំរយនេះ subscribe តែមួយមកដាក់ស្កាន់ដឹងខាងវិញទៀតជួយដាក់អឺជួយ like លើវីដេអូ admin តែមួយផងណាដើម្បីឲ្យ admin មានកម្លាំងចិត្តថាបងប្អូនចូលចិត្តអឺវីដេអូ admin ឲ្យជួយ like ហ្នឹងហើយថែមមួយវិញទៀត admin ជូនដល់បងប្អូនណា admin លើ admin មានក្រុម Telegram មួយខ្ញុំគាត់ join អ្នកមួយមកណា admin បាន pin នៅក្នុងអឺនៅក្នុង chat អធិស្ឋាននៅក្នុងវីដេអូណា admin មក pin នៅក្នុងវីដេអូចឹងបងប្អូនជួយបានអ្នកគ្នាបានហ្នឹងហើយហើយក្នុងគ្រប់ chat ផងដែរបងប្អូនអាចចូលទៅដើម្បីមើលតម្លៃ admin បោះតម្លៃពីព្រឹកដល់ល្ងាចហ្នឹងហើយមើលតម្លៃបានហើយអាចទៅគ្នាលេង admin បាន admin អ្នកបុកផ្ទាល់តែម្ដងហ្នឹងហើយ admin បោះផ្ទាល់ចឹងបងប្អូនជន់បានហើយក្នុងតាមតាមតម្លៃរបស់ admin ហ្នឹងណាក្នុងគ្នាហ្នឹងហើយ OK អញ្ចឹងមកខាត់ពេលតើយើងទៅចូលទៅកាន់របស់យើងតែម្ដងទៅយន់របស់យើងថ្ងៃនេះដែរគឺគឺចូលដល់ថ្ងៃទី5 9បងប្អូនថ្ងៃទី9ថ្ងៃ9ខែ7ឆ្នាំ2026ហ្នឹងបងប្អូនហើយហើយសម្រាប់របស់យើងមានលេខអូចំនួន2ខ្ទង់ពីរលេខចំនួន3ខ្ទង់និងលេខធំចំនួន2ខ្ទង់បងប្អូនចឹងលេខដំបូងគេបោះឲ្យមីនេះមានដាក់លេខលេខកៅគុតបងប្អូនលេខកៅគុតហើយនឹងលេខ10គុតបងប្អូនអាចយើងសងស្នាបានទាំងលេខអូពីរខ្ទង់នេះសងណាបានហ្នឹងហើយហើយសម្រាប់លេខ3ខ្ទង់3ខ្ទង់ក៏សិស្សលេខ2លេខមាន3ខ្ទង់មាន29 03និង31ហ្នឹងហើយយើងសងស្នាបានសម្រាប់ពីរលេខអាចគុំបន្ថែមណាបងប្អូនហ្នឹងហើយហើយសម្រាប់លេខចុងក្រោយលេខធំឬក៏3លេខហ្នឹងបងប្អូនអាចនេះអត់មានដាក់លេខ955ជាស្រ័យ955និង006ហើយចឹងគាត់អាចយកតាមបានសម្រាប់ពីរលេខនិងលេខធំអាចគុំបន្ថែមបានហើយអត់ដើម្បីភាគរយជួកាន់ច្រើនចឹងណាហ្នឹងហើយគុំបន្ថែមបាន OK ចឹងតាមដើម្បីបងអីមិនតែហ្នឹងមិនតែប៉ុណ្្នឹងទេហើយជូនពរបងប្អូនអរគ្នាជូនជុកអូយកតម្រូវបងទៅសងតំណាងចាត់ជូនអរគ្នាហើយហើយណាជួបគ្នាថ្ងៃម្ដងទៀតអរគុណចាំ bye bye.